បាទជម្រាបសួរបងប្អូនទាំងអស់គ្នាសាជាថ្មីម្ដងទៀតបាទនេះនៅរុស្ស៊ីនេះគឺខ្ញុំមកទស្សនាទិដ្ឋភាពបាទនៅវាលស្រែអញ្ចឹងក៏ថតឲ្យបងប្អូនមើលហើយខ្យល់អាកាសបរិសុទ្ធល្អបងប្អូននេះគឺនៅខាងក្រោយវត្តហាត់ទឹកទេបាទខ្ញុំថតទិដ្ឋភាពឲ្យបងប្អូនមើលទេសភាពស្រស់ស្អាតនៅក្នុងថ្ងៃនេះបាទយ៉ាមានណាឆាតមកសិនបងប្អូនបាទមិញខ្ញុំមានណាឆាតបងប្អូនឥឡូវខ្ញុំដើរទេសថតទិដ្ឋភាពបងប្អូនមើលសិននៅវាលស្រែនេះគឺខាងក្រោយវត្តហាត់ទឹកគេបងប្អូនខ្ញុំដើរមកឃើញមានស្រោដោះបងប្អូនចាប់ដើមមានស្រោដោះហើយបាទហើយនៅខាងក្រោយគឺចំការគេបងប្អូនខាងក្រោយគឺមានចំការគេចំការគេហ្នឹងមាននេះគេមានចំត្រីចំអីបងប្អូនចំត្រីយ៉ាច្រើនគូសំដែរឥឡូវគេទៅស្ដារចំការតាប៊ីវបងប្អូនចំការតាប៊ីវគាត់មានចំត្រីចំអីខ្ញុំឆ្លងខាងឡាញ់គេនេះទឹកដោយសារទឹកអត់តាន់មានអញ្ចឹងថាចំការតាប៊ីវខាងក្រោយវត្តហាត់ទឹកបងចំដើរមកឆ្លងមកសិននេះបងប្អូនចំការគេហ្នឹងមានស្រះចំត្រីបងប្អូនបានចំត្រីអូតកួនល្អណាស់បងប្អូននេះបាទគាត់មានស្រះចំត្រីហើយមានតកួនដោះជាប់នឹងមាត់ស្រះហ្នឹងបងប្អូនបាទមើលនេះតកួនស្រែបងប្អូនមានតកួនគាត់ដាំទេតកួនស្រែនេះស្រះគេចំត្រីបាទអូចាស់មកមុំបាទនេះម្ចាស់គាត់មកមុំហើយគាត់ស្ដារស្ដារអើធ្វើស្រះថ្មីមួយទៀតបាទធ្វើស្រះថ្មីមួយទៀតហើយលោកម្ចាស់គាត់មកថាដាក់ចំណីឲ្យមើលហើយលោកក៏មានមន់មកជាមួយមកលេងជាមួយនៅវាស្រែជាមួយខ្ញុំដែរប៉ុណ្ណេះប៉ុន្តែខ្ញុំហៅលោកសិនលោកនៅកណ្ដាលវាលបងប្អូនខ្ញុំហៅលោកសិនលោកមកម៉ានអង្គនោះណាមន់មើលគឺដាក់ចំណីត្រីមកមន់មកណែមកអើលោក3អង្គនេះមន់មកខាងនេះមកមកហៅលោកមកនេះលោកគាត់ដាក់ចំណីត្រីម្ចាស់គាត់គាត់ឈ្មោះតាប៊ីវគាត់នៅធ្វើចការនៅក្រោយវត្តហ្នឹងហើយគាត់មានស្ងចាំឲ្យខ្លះទៀតហ៎នឹងដាំឲ្យខ្លះទៀតបងប្អូនអញ្ចឹងគាត់ក៏មានបងប្អូននៅស្រុកក្រៅដែរបាទដាក់ហើយចំណីត្រីនោះមកហើយអូនេះមកហើយត្រីត្រីផ្លានីតនេះត្រីពោរប្រាអូពោរប្រាបាទមិនដឹងខលប្រហែលទៅវិញញាប់អស់អូទូចទូចហ្នឹងបាទទូចទូចហ្នឹងនេះមួយខ្លះខ្លួនតោះអូវាងាប់ការទឹកក្តៅហ្នឹងហ៎អត់ទេហ่าអូការទឹកជាវិញងាប់កាលខែខែ12អូខែ11ខែ12ខែ10ជប់ងាប់ខែទឹកជាវិញបានតរួចដើមយូរកាលណាបានចាប់នេះចាំមើលគេមកទឹកដាក់ខ្លៅសិនអូខែចាប់បានហើយនេះទូចទូចហ្នឹងអេ4ខាំខ្លះគីឡូអូយើងចាក់អាណាធំធំចេញខ្លះទៅបាទនេះដាក់ឯងដាក់ជីចាយណាដាក់ចុលណាចាក់ដីចាក់ឲ្យអស់ច្រើនចាក់អស់4000 4000ដុល្លារយូរគឺ100000ចឹងអូអានេះវាស៊ីតកួនហ្នឹងអាត្រីនេះបាទខ្ញុំបបោតតែយកបានស៊ីកន្លងនេះណាបាទអូខ្ញុំបបោណាសវោស៊ីទៀតបបោស៊ីណាហេទឹកឡើងខៀវទឹកអញ្ចឹងពេលយើងចាប់វាយើងបូមឬមិនអត់ទេយកអួនគេមកគៀអូអួនមកគៀស្រួលវិញជួលគេមកគៀ
អូយើងអត់អួនជួលគេទៀតជួលគេទៀតតែឆ្នាំមុខនេះបានថាត្រូវធ្វើអួនទៅអីមួយអួននេះមិនខែម៉ាក់តែ300,000 នេះគឺបាន100ដុល្លារដែរបាទអូនេះបើចាប់ថ្ងៃណាប្រាប់ផងមិននឹងចាប់ថ្ងៃណាចាំមើលគេបងទឹកដាក់ស្រះសិនបងស្រះនេះបាទខ្ញុំបងពីស្ទឹងមកអូបងនិយាយបនបាទត្រីប្រើខ្ញុំហ្នឹងខ្ញុំបបឲ្យស៊ីបាទពេលហូបតអត់មានឆ្អាបទេពេលបើថាចង់ឲ្យឆាញ់បាទអីអង្បិលមកទេច្បាច់គ្រូឆ្មាដាក់ឆ្ងាញ់បាទអូក្តៅក្តៅដាក់ងើលេបទឹកមាត់បាទជូរស្វាយឯនេះត្រីប្រាយប់មិញខ្ញុំបកកាយរួចខ្ញុំដកអូដល់បកកាយខ្ញុំដកខ្ញុំបកកាយរួចដកទៅវារបូតដៃបាទល្ងាចមិញអាថ្ងៃមិញខ្ញុំមកដើររੂបកកាយវាអណ្ដែតវាជិបនឹងមិត្តវាអណ្ដែតតោត្រឹមនឹងចាប់វាបានអូព្រោះបកកាយជាប់មាត់ធំធំហ្នឹងបាទត្រីគេចាំហើយព្រោះយកស្ទូចមកស្ទូចពីគ្រប់គ្រឿនណាអស់ពីគ្រប់គ្រឿនណាថ្មីឆ្នាំនេះចង់ជូន40លានមកគេនឹងឃើញខ្ញុំឃើញគេគេនេះដែរចំ40លានមិនធម្មតាណាមិន40ទេត្រីគេ10ប៉ោនវា40ផ្លៃលានណាបាទអាមួយ40អាមួយ60 70នោះ1គីឡូប៉ុន្មានត្រីហ្នឹងត្រី5 1គីឡូ40 1គីឡូអូខ្ញុំឆ្នាំតែខ្ញុំថាខ្ញុំអត់កើតអត់កើតខ្ញុំថាចាំមិនធំមិនធំចាប់ដែរខ្ញុំចាប់អត់មានស៊ីគ្រប់ខ្លួនខ្ញុំបបឲ្យស៊ីគេខ្ញុំលក់បាន4ដល់10លានបាទខ្ញុំចាពីអូ4 10លានខ្ញុំចាពីលុយគេច្រើនចាពីគេ5 6000យកលុយគ្នាទៅដូរលុយបាតទៅអត់ចុយមកគេនេះរស់ស៊ីណូបាទត្រូវហើយតគួនឆាមីបាទឆាមីខ្ញុំអត់ដែរហូបនេះយប់ផងតគួនបាទតគួនល្អមែនតើខ្ញុំឃើញតគួនដែរត្រីវត្តស៊ីបាទត្រីផ្សេងស៊ីហ៎ចាំសួរបំផុតអត់ចោដើមប៉ុណ្ណារੂទីផ្សារប្របាត្រីជាគេត្រីចាប់ហោះត្រីចាប់ដើមឯងបាច់ទៅធ្វើអីពួតពួតដែលអ្នកគេលក់ត្រីគ្នាក្របាទមានតែស្រះមិនដឹងតែរੂលុយណារੂចំណៃរੂអីឲ្យស៊ីខ្វះមុខខ្វះក្រោយចាំត្រីចាប់ទៅរឹសសបោកសបៃស្លឹកសបៃអូមែននៅភាសាពំពួយបាទយកមកឲ្យត្រីចាប់ស៊ីត្រីចាប់មួយស្បប៉ុណ្ណាបបានមើលកថាថ្លៃបានថ្លៃហ្នឹងទេ1គីឡូ50 60ទៅ50ទៅអូថ្លៃយ៉ាងនេះដែរថ្លៃទេតក៏ប៉ុន្តែវារੂទីផ្សារប្រវត្តិប៉ុន្តែឥឡូវនេះសួរតាតាលីងដែរគាត់អ្នកលក់ខ្លួនទៅបាត់ហ្មងគាត់ថារੂទីផ្សារស្រួលអោតអោតថាត្រឹម2គីឡូលើងអូយូធំធំណាយូតំពេញតំពេញជូនតំពេញឲ្យស្ទើរពេញហូបអូអ្នកពេញមែនទេបាទបងឯងជាលំតាមកគៀនតពួនសួរប៉ៃអ្នកគ្រូស៊ីណាតមកគីឡូ70មកគួនហ្នឹង6,000បាទអូទៅខ្ញុំត្រឹមទៅធ្វើការជំរៃអ្នកគ្រូស៊ីណាតឡើងនេះអស់លុយប៉ុណ្ណេះមិនទាន់រួចទេនៅក្នុងក្បាត់ខាងជើងមកឆ្នាំមុខភាសាទៀតធ្វើស្អីគេទៀតក្បាត់តូចកំពស់ជើងនោះឲ្យធ្វើខ្នងត្រូវការពៀតទឹកលិចនោះឆ្នាំនេះដូចដឹងមិនខ្ចេះឆ្នាំមើលទេចាំមើលសិនមើលខ្ញុំតរឃើញថាវាមកមកវឹបចូលបណ្ដោយតកាយនេះ800ឡានកាយនេះគេគិតថ្លៃកាយឬគិតអាឡានយើងគិតតឡានតើអូ800ដីយើងគិតលុយយើងទៀតប
បើតដឹកឡានបើតដឹកដីពីឆ្ងាយមកបាទវាអស់ច្រើនមិនមានម្លានថោកទេម្លានជាង200ណា300ហ៎ត្រូវហើយអានេះម្លានហ្មងពេលកាយយើងដីយើងហីលុយយើងទៀតអឺដីយើងគិតលុយយើងហ្មង150អូចិត្តខ្ញុំជិះពាក់ដាំងអីពីឆ្នាំទីនិយាយគ្នារួចតើតែខ្ញុំអត់មានលុយទេខ្ញុំដាក់200ล้านទេបាទហើយដាំងអីប្រាប់ខ្ញុំថាដាំងអីដូចថាដូចថាមាននិស័យនឹងខ្ញុំទៅចុះបាទចាក់តោះមកខលខ្វាយទៀតរឿងលុយខ្ញុំអោយតែប្រមាណ100ล้านបាទត្រូវគេយើងយកមកយើងកាត់របរនេះថាយកមកធ្វើចការធ្វើអីមានខ្លាច់អីនេះនោះដាំកូនឲ្យកូនត្រាប់ដាំងអឺខ្ញុំមិនត្រាប់ខ្ញុំដាំលពៅលពៅអត់ដកដាំត្រឡាចត្រឡាចរួញដាំមកទីមកទីចេះងក់មួម៉ៅខឹងមកចាក់ដូចស្ពាអាណាស្ពាទៅគេចុះវាមួម៉ៅហីបាទហ្នឹងឯងមិនចិត្តល្អហើយណាចានេះស្អីគេអានេះអានេះត្រប់អានេះ3ថ្ងៃទៀតដកប៉ែទៀតដកប៉ែដាំនេះឯងដាំទាំងអស់អូនោះទិញមក2ខ្ចប់ទៀតអានោះបានហ្នឹងមកពឿនទៀតអានេះបាន16 700ទៅត្រប់គេត្រប់គេត្រប់ស្រួយត្រប់ស្រួយត្រប់ស្រួយខ្លាចជាងស្រាប់ផ្សេងហ៎ទេតាញ់ក្រោគូទៀតអូប៉ុន្តែដកប៉ែដក4ប៉ែ4ថ្ងៃនេះណាបានប៉ះណាអូអានេះធំធំមែនតើនេះបាទក៏ដាំហើយតោះអូលើកដាំកាលនេះបាទទៀតហ៊ានប្រាប់ទីចាំអោយគេបូមទឹកដាក់ស្រាប់ហើយយើងម្នាក់ឯងទៀតដាំបាទខ្ញុំនឹងព្រាទឹកត្រក់អាមកទីហៀងមើលអា750នេះដាំកើតហើយ750នេះដាំកើតអូ750ដើមបាទដាំកើតអានេះ750 1500តែ4ថ្ងៃបានរួចដាំឲ្យខ្ញុំគប់ទឹកយប់ទាំងថ្ងៃខ្ញុំគប់ចូលឲ្យទឹកមកទេវាឡើងប៉ះទេណាអូអូខ្ញុំតម៉ាត់ទេស៊ូឡឹងដេកពូផងដាក់ដីត្រូវហើយយឺតមើលនេះអីអាណាទៅធ្វើទៅពីថ្ងៃ1500ប៉ុណ្ណេះ4ថ្ងៃ1500យោលោកអនុបានអាពូជនោះបានល្អមិនដាំអាពូជល្អដាំពូជយ៉ាងតែចឹងទេចាំមិនធ្វើអាឃើញដូចឃើញខ្ញុំឃើញគេធ្វើនៅអាកសកម្មអារោងមករោងមកលៀនតើខ្ញុំចូលស្មារគុំជុំដាំងឯងបានបានអូយើងចង់បាន3ខ្នងបាន3ខ្នងបាទអានោះបើថាអានេះថាធ្វើអានោះយកអរដល់មានធ្នើមានអីទៀតអានោះគេដាំមិនកើតយើងដាំកើតបានថ្លៃទៅណាបាទបើថាដាំអាទៅចឹងខ្ញុំឃើញពួកកំពងចាមគេដាំគេធ្វើចុយទៅអានោះឃើញគេដាំនៅបជួរបងត្រោះក៏ស្មានសបូនណាបាទបាទអានោះគេមានស្មារគុំមកបាទដាក់ដាំងឯងនេមួយបាទយោមកប៉ាឡេថោកហើយដាំងឯងប្រមូលបាទចូលទៅវិញពេលខ្ញុំតោងឲ្យមុនទៅផ្ទះឡនណាបាទគឺកំពុងចូលទៅហ្នឹងហើយតែមានឡនកំពុងចូលគឺកំពុងមានតុនថាតុនមិនទេខ្ញុំសួរគាត់ឲ្យមុនគេថាគាត់ធ្វើហ្នឹងហើយគាត់កំពុងរងធ្វើតែលឺអីហ៎បាទបាទគាត់នឹងដាក់ចូលតុនមួយហ្នឹងហើយពួកខាងតែលឺគាត់ខាងកសិកម្មអីចឹងខ្ញុំអត់មានលុយបាទបើខ្ញុំមានលុយមានពូជខ្ញុំមកដាំទីស្អំនេះខ្ញុំនឹងដាំក្រូចសើចនឹងឌីអូអានេះបើថាវាធ្វើអារោងនឹងមិនតិចទេនេះធំណាស់ដែរដូចនេះបាទបើថាខ្ញុំចិត្តយូរនោះវាមិនមានសុំលុយបងពូមានខ្ចីទេបាទប៉ណ្ណេះមានតែត្រឹមតែ5,000គ្រប់អូធ្វើអារោងថាត្រូវប៉ាន់មកប៉ណ្ណេះ5,000ដុល្លារដាក់មកធំមិនភ័យទឹកលេខទេបាទបាទរួចគេរោងគេបាច់ភ័យក្តៅទៀតទី5,000ប៉ុនដឹងដែរ5,000គ្រប់ទេគ្រប់ទេធំណាស់ដីនេះបើថាគ្រប់តបហើយចាប់តូចបំផុតក្បែរ20,000
អានេះប្រមាណបដយប្រមាណបដយមកដល់នេះ120អូ120នេះមកដល់ចឹងលក់ដែរលក់ដែរដាំងអីខិតតែខ្ញុំលុបស្រាក់ហ្នឹងអស់ចឹង74000 ឡានអូ44000ឡានស្រាក់តាំងពីនោះមកមកចឹកនោះមកប៉ុណ្ណាអូមកដល់ដើមដើមពេលខែចង់លក់អីប្រកាសលក់ឲ្យបើថាលក់មករាយឯងបើថាលក់វិញមានមានតាមានលុយទិញហ្នឹងមានលុយទិញមានតាមានលុយទិញតែអ្នកសុកក្រៅក៏ចង់ទិញណាអ្នកសុកក្រៅក៏មានលុយទិញលក់ថ្លៃពេកហ៎លក់ថ្លៃពេកលក់ឲ្យមួយលៀនមួយដុល្លារបាទមួយរាយមួយលៀនម៉ែហើយខ្លាំងអានេះលក់លក្ខណៈមិនចង់លក់ហ្នឹងហើយសួរថាអីលក់យកមានអាណាលក់ចំក្រុមហ្នឹងហើយលក់លក់ឲ្យមានហ៎ដល់ងើខ្ញុំមានប្រដីប៉ុណ្ណឹងខ្ញុំដីខ្ញុំអត់បានធំប៉ុណ្ណេះទេបាទខ្ញុំទិញគីនោះបាន3រៃយកមកដុំមួយរៃដុំមួយណាគេដុំមួយគឺតែផាន់អូតែផាន់បាទដីកាត់ដូចជាងជើងបាទអូដីកាត់មួយរៃបានតាំងឯងនៅប៉ុណ្ណេះណាបើសិនជាបើសិនជាច្រាប់មុខនេះបើសិនតែខ្ញុំមានដីធ្វើលបងបាទមានលុយធ្វើលបងរួចមួយចាំមើលខ្ញុំចិញ្ចឹមមិនចិញ្ចឹមទីចិញ្ចឹមទុយអូអេដាំគ្រូចសើចដាំរៀងដាំលងៀតដាំខ្ជាយរស់មកស្រួលសេដ្ឋកិច្ចផលភៀងហើយបាទត្រូវឲ្យបានហើយទៅស៊ីឈ្នួលគេអាណាជ្នាទៅស៊ីឈ្នួលគេខ្ញុំដើរស៊ីឈ្នួលដល់2000កូននេននោះអូខ្ញុំធ្វើចការតាំងពី2000កូននេននោះតាំងពីព្រោះអាខុននៅកូនអំពិលនោះអាខុននោះកាលពីដើមទៅបលីនៅជំនាញសួរអាខុនបាទធ្វើចការនៅជំនាញប៉ណ្ណេះអ្នកខ្លះធំប៉ណ្ណកូននេននេះនៅទុយទុយសបោតប៉ាត់ដល់ឯងអានេះចាំមន់ចាំទាគ្រប់ពេលដែរពងមិនមកក្រាប់ដកបាត់ចាំតែ30 40នេះខ្ញុំរងនឹងធ្វើទ្រុងមិនរហូតទៅដល់អូចំណាញ់ទៀតធ្វើដាក់នេះចឹងដៃខ្ញុំស្គួរទុកហើយដាក់ទ្រុងមិនចាំមិនពងយើងរកឲ្យបានយើងអ្នកដូសុកសេបាទត្រូវហើយដល់ឯងទៅគិតសឹកធំទៅគឹមទឺសេមើលទៅមួយថ្ងៃកាត់មួយថ្ងៃក៏បាទមកដកមកភ្លៀងអត់ភ្លៀងមកឡើយបាទគាត់ប្រាប់ខ្ញុំថាចិញ្ចឹមត្រីចាប់បើសិនជាប្របោអុយស៊ីខ្លះអត់ខ្លះនេះតើតាគួនមកហាន់តោភាសាអ៊ូសួតខ្វាក់អីប៉លេទាំងក្រុងទាំងក្រុងមកបោអុយស៊ីចាំបោអុយស៊ីបាទត្រូវហើយបោះគេចោលបាទគាត់ប្រាប់ខ្ញុំថាគេរੂទីភាសាមិនទាន់ច្បាស់លឿនក៏ប៉ុន្តែគេយូរត្រឹម1 2គីឡូលើងគាត់ប្រាប់គេយូរទៅចំហុយគេយូរទៅអាំងអូត្រូវហើយគេយូរទៅខ្ញុំពេញឮតាកែនេះគាត់អ្នកចាំត្រីណាគាត់ចាំត្រី20ស្រះណាចំតាហ៊ុនលេតាលេងតាលេងនៅបាត់ម៉ងគាត់ចាំត្រី20ស្រះហ៊ុយលេងបាទតាកែចាស់តាកែផ្សារទេគាត់មានតាកែទេគាត់គាត់ឈ្មោះលីអូអាមួយដែលផ្សារនៅចិនខ្មោនបាទមិនមានចិនយួនណាអូបាទមកចាប់ទៅយួនអាសុំពិលយួនអូដល់ត្រីរងថ្ងៃដែរអស់នេះមានក្រុមហ៊ុនគេមកទិញហ៎ទេអស់ចាប់ត្រីធំវាយកតែត្រីជួយអាសុំពិលអូយកខ្លះខ្លួនឡើងលោយដែរត្រីមិនចាប់សុលនេះម្ចាស់និយាយប្រាប់ឯងមិនដែរសុលតែជាប្រតនចាប់បានតែ10តនចាប់2បងចំបន្តិចណាខ្ញុំឃើញចាប់ខ្ញុំឃើញឡានមកដឹក2យថ្ងៃណាមក3បាទច្រើនមែនប្រែអូដល់កដីរោបានដល់ពួកម៉ាក់ខ្ញុំ
អូអាដាអូអាជេមនេះខ្ញុំត្រូវទៅទៅត្រូវតត្រីទៅអូបាទស្រាប់មួយទៀតបាទអោយមីមុំមួយទៀតបាទអោយប្រពន្ធអាគ្រឿងបាទបានយើងនេះអត់អ្នកឃើញនឹងត្រួយបានមកឆ្នាំសល់4 10លានជាង10លាននឹងរួយបានបាទត្រូវហើយរួយបានបើយើងមកជាជនយ៉ាងថាខៅនេះអួតទៅអញរួយបានទៅអាពាក់បានគេមិននិយាយទេគេនិយាយអារឿងសល់បើមកឆ្នាំសល់ដល់តា2លាន3លានតា7 9មកដល់សពថ្ងៃប្រហែលឆ្នាំ100មានបាទបាទបាទអញទៅតែស្វ័យបាទបើថាបើថាមានទឹកនោះប៉ណ្ណេះខ្ញុំត្រូវដាំបាត់ហើយខ្ញុំយកអប់លោកពួកនឹងដាំព្រាទីប៉ុណ្ណោះបានអោយអាលីនឡើងមកបន្ទួអោយស្អាតបានគប់រួមពូយន់បានព្រាទីប៉ុណ្ណោះដាក់ដាំយូរដល់អានេះពេលអានេះទឹកយ៉ាបូមពីស្ទឹងឆ្ងាយទេទីជួលគេនោះអូគេគិតម៉េចម៉ោងមួយម៉ោងចុះទៅយោគេទាំងអស់បោះគេទាំងអស់ចុំឆ្ងាយមែនមិនធ្វើមិនប្រាប់រយម៉ែត្រមានតិចហ៎វាមានទយោដល់ដែរគេនិយាយទៅស្ដេចញ៉ាំបើថាខ្វះមិនដល់ដើមដល់ជ័យអ្នកភូមិបាទគេទៅខ្លួនអញហើយមួយម៉ោងហ្មងម៉ោង10000មួយម៉ោង10000 10ម៉ោង100000បាទអញ្ចឹងពេលតិចម៉ោងទេខ្ញុំថាឲ្យបូម2ថ្ងៃ2ថ្ងៃ48ម៉ោងមកឲ្យគេបូមតាំងមកថាខ្ញុំធ្វើបានថាអាពួនមកសិនខ្ញុំចាប់ត្រីអស់នេះជាមួយខ្ញុំបាញ់ឆ្នាំរួចខ្ញុំយកទៅពួនមកដាំលក់ទៅពួនមកជុំវិញនេះក៏ត្រូវនេះដាំបាទឆ្លៃទីថៃប្រៃទៅបាទចុះហ่าជាងគេមិនដាំអីគេដាំក្រូចនេះទៀតល្ហុងល្ហុងអូដាំល្ហុងអូល្ហុងផ្អែមអត់ទេនោះភ្លក់ល្ហុងមួយសិនទុំនោះអើមកឡងអាទូចណាគូក៏ខ្ញុំបេះអូសក់ខ្ញុំទៅព្រោះឡងមួយយកបាត់មកស្រាច់នេះអាពូជីផ្លែធំ14គីឡូស្អីគេឡងដែរបាទខ្ញុំមករកបានទីដល់ហើយអើនេះស្អីគេត្រប់អានេះអាពូឡអាឡនោះស្វាយទៀតអានោះស្វាយកែវខ្វែយឺដាំស្មៅទៀតផ្សំស្មៅទៀតអូនេះឡងបងនេះແມ່ນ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 ຫມູດັກສະກໍຈົ່ມຈັດສະໝោចຈົ່ມມາສະໝោចຮົມជីມາຕະຫນອກມັນជីມາກຶບມັນຄືມັນສະກັດບໍ່ພ ્લો ກຫມູທີ່ຊັ້ນອາກາເພິ່ນບໍ່ເວີ້ເດຍັງດັງໃຫ້ຍັງຕຶມສອບໄດ້ບໍ່ຫມອງດອກຄາມາສູ້ດິມັນພ ્લો ກລົດຊິດລະຫ້ອງດິມັນພ ્લો ກລະຫ້ອງລະຫ້ອງມັນກະທີ່ດາມເດແລະແປມຈີມາឲ្យແນ່ກ້າວມືລະຫ້ອງບໍ່ບໍ່ນີ້ລະຫ້ອງលហុងគូជាមកគីឡូ40អីគេមកគីឡូ1ដុល្លារអូពូជវាហ៎បាទទេដាំបានទៅបានបាទដាំបានយកគ្រួបានតែមកគីឡូ30ទៀតណាអមយកលក់បានថោកទេដាំឲ្យគឺ30ខាងឯងលក់តែ5 40អូត្រូវយើងលក់រីយើងលក់ដុំលក់លហុងទៀតហ្មងផងតូចតែផ្អែមមកទេបាទល
ងប៉ិនស្វាយបងប្អូនលេខច្រើនដងពេកប្រលងអស់នេះបងប្អូនឆ្ងាញ់ឆ្ងាញ់បាទបងប្អូននេះបាទវាអែមដែរមានក្របអត់ទេអូសក្របបងប្អូននេះភ្លក់មួយសិនគេក្របចាញ់សិនលោកមកចិត្តទេបងប្អូនលោកឆានអត់បានងាកចឹងក្របចាញ់ចឹងលហុង78ដើម97ដើមគេយកតែមកដើមនេះទេអូយកតាលហាត់ទឹកទៅយកតែមកដើមដើមណានេះមកដើមអាដើមនេះដើមអូគេតែដាក់ដាក់ឯងគូយកខ្ពស់បាទយកតែមកដើមនេះនេះប្រហែលសល់ទេផ្អែមមែនហ្នឹងផ្អែមជាប់មាត់ហើយគេទូតហ្នឹងលហុងហ្នឹងពេលទីលោកអត់មានកោមានកោតាសាក់ព្រក់មើលសិនមើលលហុងនេះលហុងនេះវិវដល់តែមាត់ដាក់ផលផ្អែមផ្អែមជាប់មាត់មែនហ្នឹងហើយចាប់តាពេលនេះលេងតាំងឯងយូតូបបានហូបប្រភេទទីផ្លែផ្អែមតាំងបាទយូតូបភ្ញើបងប្អូនអំពីញ៉ាំមកពូយហើយអើមែនខ្ញុំមកពូយហ៎នេះមិនសាប់ទេតែមានពណ៌ស្អាតទៀតនោះពណ៌ឡើងស្អាតចូលរកកំធ្លាកស្រះកណាណាលុននឹងរៀបចំហ្នឹងនឹងធ្វើទ្រុងមិនពីត្បូងមកដល់ហែងប្រគល់ធ្វើហ្នឹងនោះហើយតាប់ដល់ហែងតែមិនមានទីជិនអត់ទូទេតាមទៅគូននេះលេងបាក់តែសឹងនៅវត្តទេមកសឹងនឹងចការកណាសឹងមើលមាន់ជួយមើលមាន់ជួយមើលមិនជន់ទឹកជ្រូកគេដល់ចាំតែមើលចាំគោចាំគោអូបាក់ចោលអោប្រយ័ត្នឡើងរួចណាដឹងទេណាសំមួយជីវិតប្រហើយសឹងអែមបើខ្ញុំដាំប្លែកើតខ្ញុំមិនបាត់ចាក់ដីខ្ញុំមកកើតបងប្អូនជួយតានេះចាក់ដីហ៎ចាក់ដីឲ្យមានលុយណាមានលុយបន្តិចជួយចាអើខ្ញុំអត់ខ្លះទេអោអោតែមិនគ្រប់ទេខ្ញុំអត់តែប៉ុណ្ណាខ្ញុំប៉ុណ្ណោះទៅណាគេឲ្យបូនកុំតត្រីខ្ញុំងឹបច្រើនពេកត្រាំនេះខ្ញុំបានចាក់ដីរួចខ្ញុំធ្វើលបងមកដឹងស្ដាយទៅពួកឆ្នាំមួយឆ្នាំទៅទីទៅខ្ញុំតែមិញអាមកពួកចូលអាការពេញបោះគេពុនខ្ញុំបានឥឡូវត្រីត្បូងមកឆ្លាបានជិះ2តោនខ្ញុំបានលុយមកលៀន800,000យ៉ាចាំតើទេកាបុនល្មមអស់ល្មមលុយអូថ្ងៃណា3រោងដូចមិនធ្វើមិនសុកយើងប៉ុណ្ណេះហើយដល់ហើយពេលដល់អាយើងសុកតែអាធ្វើចការធ្វើស្រែម្បានអត់ដូចតែគ្នាមានណាថាដូចខ្ញុំអត់បាទហើយខ្ញុំមានរឿងដើរប៉ុណ្ណេះដើររកបាត់ហើយកំងគួយសើជាបានតែ9ខ្ញុំចង់ដាំបាន4ពេនដើមហ្នឹង
ដីនេះខ្ញុំនឹងដាប់ដូចស្អំនោះខ្លួនសាច់ផ្លឹកផ្លឹកថ្ងៃតែមក30ជាងដែរគេបេះខ្លួនឯងខាតយើងបេះទុកទៅល្ងីយើងបេះទុកទៅប្រោះទឹកទៅដាំងអីមកយូរផ្លឹកយូរអីគេទៅអូបាត់ថ្លៃវិញបាទព្រឹងគីឡូយើងទៀតអមខ្លួនសាច់ដីដែលដាំងឯងទិញស្ងួតស្លឹកអត់សើមទេណាបាទពេលល្ងីឡើងដាំងឯងចាក់ទឹកដាក់ក្នុងកុងហើយអូគេទៅលក់អូនខ្ញុំឃើញតកថាដល់បេះហ្នឹង1គីឡូឲ្យ1គីឡូ35បាទកាលបាទអាខេប្រគុណ1គីឡូ40ដល់បេះខ្លួនឯងបាទ45នោះចុះបើយើងបេះយើងបេះហ្នឹងបើយើងបេះយើងបេះខ្លួនយើងត្រាំទឹកខ្លួនយើងបានគេវិញ1គីឡូដូចគ្នាតែយើងបានត្រាំទឹកបាទអូខ្ញុំគិតថាខ្ញុំប្រពន្ធនឹងតែបើខ្ញុំមានលុយខ្ញុំអត់ដាំទីស្អំខ្ញុំដាំទី3ដើមស្អំគឺដាំងក់ខ្ញុំដាំចាំមែនទេចោលអីគាត់ YouTube មើលយូមុំនៅកតាជីអ៊ុយប់មួយថ្ងៃមិនដឹងចេះចាយស្អំទៅប្រមាណអូយមុំប៊ូមុំប៊ូមុំត្រូវស្គាល់ហើយផានប៉ុនផានបាទស្គាល់ហើយតែធំមិនអូតែធំនឹងបាទអូគាត់តែទិញគាត់តែទិញហ៎គាត់តែលក់ឯវ៉ាន់លក់នេះហ៎ទិញថោកលក់ថ្លៃអូគាត់ចេះចាយទៅដល់ណាក៏ដល់ដែរស្អំអូខ្លាំងដែរចឹងគួនត្រង់គួនត្របគួនប្រទេសបែកលក់ទាំងអស់បាទស្មោះមុំប៊ូមុំកូនអើប្រព័ន្ធផានអូបសាត់ហ្នឹងប៉ុន្តែគួនតែ10000ដល់ឡាចិត្តគួយគួយចិត្តយកបាត់បាទហេគួយគួយចិត្តយកបាត់ធ្វើទៅវាមិនខិតធីហ្នឹងបាទនេះទេអាណាតាធ្វើទៅដីឡើងមកវិញត្រូវហើយម្នាក់ឯងអត់មានជួយកូនកលីកូនលីមកជួលធ្វើអីហ្នឹងធ្វើមកតើអីពន្ធតូរៀនទៅផាត់ពួរផងអាគូនក៏តូរៀនទៅធ្វើមកតើអីបានបណ្ដាស៊ីណាប់ទៅមកដាំក្រូចអីហ្នឹងវាទួយទុកចោលបានបាទខ្ញុំនោះដាំក្រូចសើទៅខ្ញុំឆ្នាំនេះខ្ញុំអត់ដាំចោលនេះខ្ញុំបានទៅជាពី30 40មីខ្ញុំដាំប្រសុំដាំរាល់តែឆ្នាំមុនតោះមកដាំទីមកដាំហូបទីទួតខ្ញុំទៅគប់ការនៅកំទុំជុំដាំស្អំដាំតែដល់កម្មចរើជីបាទនោះដល់ឡាដល់លៃនោះការលើកបុណ្យដីខ្ញុំខ្ញុំអោយយូស្អំមកដាំទៅអោយសាក់ទៅសាក់មកពិន2ពិនដើមខ្ញុំមកដាំទៅដីទឹកលិចបើខ្ញុំដាំទី10ឆ្នាំមកមុននោះប៉ុណ្ណេះមិនដឹងកើបលុយវាបេះមកមួយថ្ងៃ30គីឡូ20គីឡូ7 8 10គីឡូបេះរាល់ថ្ងៃទៅដាំស្អំ3រាយបាទកូនរៀនចប់ដុកទឿអស់ទៅពេទអស់ភាសាស្អំសោះអូយរស់ស្អំដី3រាយណា6កន្លះទេគេតិចតិចណាតដែរយកណាតដែរយកដល់យកបាត់តដែរណាតដាំបាយដាំទឹកហូបដែរត្រាំបាយនឹងទៀងទៀះនឹងគាត់ទឹកបាយចប់ហូបនឹងអីផ្ទៃអីដាំបាទមកមកទួលយ៉ាណាក្តិតស្អីនោះវិញណាក្តិតអីនោះវិញហ្នឹងពលស្អីក៏មិននៅទៀតរៀននៅព្រមៗ2ថ្ងៃទៀតហឺ
គ្រូទៅរៀនដែរបាទអូទៅរៀនអត់ដែរបាទគ្រប់ទេប៉ុនខ្ញុំបាទទៅរៀនលើកអាឡូនេះវាអត់ដូចមុនណាបាទគឺចូលអ៊ូចោតាចិត្តគេឲ្យលុយយើងតាមចិត្តទៅឆាយដាំងអីនៅឆាយគេឲ្យលុយតាមឆាយទៅបាទបាទមកខ្យល់អស់មែនទេនេះអូដាំងហើយថ្ងៃណាខ្ញុំទុកទៅទីសម្បត្តិហ្នឹងមកទូលីទីទីតែកាទីលហេកបងដូចក្រៅដែរមានណាធ្វើអីនោះនៅនេះខ្ញុំបាត់ទៅគាត់ទីមានណាគេមកដល់ខែតែគេមិនលួចត្រៃម្លឹងហ្នឹងហើយមានមកទីវាដឹងតែយើងដេកយោវាផ្លើងមួយមិនដាក់ខាងនោះមួយទៀតទេវាដូចថាធម្មតាបើនិយាយឃើញខ្ញុំមិនរູ້រឿងដាំងឯងដាំងមិនមករູ້រឿងបាទដាំងអីនៅតដាំងអីខ្ញុំនោះតែខ្ញុំនោះទៅចាប់ត្រឹមនេះបាទវាមានអីត្រូវរត់ដាំងអីរោស៊ីតដាំងអីទៅឆក់ត្រីឆក់តដាំងអីទៅយើងទៅខលខ្វាយហើយទៅកដៅខាយហើយរឿងមកដាំងអីទៅមានរឿងខ្ញុំឯណាបាទខ្ញុំនៅតែខ្ញុំហើយដាំងអីនៅមិនរູ້រឿងខ្ញុំឯណាត្រូវហើយវាដល់រត់អូមានអ្នកល្បាតដែរបាទខ្ញុំដឹងទេដឹងថាគ្មានតាមគ្មានជាមួយគ្មានលាត់ទឹកបាទស្កលទាំងអស់ទៅតតណាបាទបាទខ្ញុំនៅរູ້ជួយឲ្យបានណាអូបានទេមីអើយយុបនេះខ្ញុំនឹងបានស្អីទេសួរកាលមកមកពឹកដេកទឹកប្រកកាលពេលក្តឹកទៅវាដល់ឆក់បានទៅអូទៅតាមវាហ្នឹងហីបាទតាមផ្លាយតាមអីអូតាមអីស្មានបាទទៅធំមកសុំមួយមកមានតែមួយ3ខំអឺ3ខំក៏យូរអាដុតទីអាតិចមកទៅខ្ញុំមិនឃើញបាទមកស្គល់ស្គល់យករំមុខលោកជិតហឹមមានដាបវាមួយទៅស្ពាយទៅបាទហៅឲ្យមួយឆ្លើយឲ្យខ្លាញ់ប្រឹងលាទុកហ្នឹងឆ្លើយមានអីទឿនណាខ្ញុំមានអើប្រាប់ឲ្យច្បាស់ច្បាស់ហ្មងហើយខ្លាញ់ទៅប្រឹងណាទីឲ្យរູ້ជាឲ្យរູ້ទៅឲ្យមិនដឹងទៅអូយប់ហើយខ្ញុំរត់ទៅផ្ទះទៅផ្ទះដែរតោះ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 ដាក់លុយអត់ខលទេផ្លែតាពីត្រឹមនេះអូទៅពីកលទៅមកថ្ងៃណាទៅមកត្រឡប់មកវិញមើលបើលហុងចុញប្រាប់ដែរទៅពី3បាត់ហោចំណាំលហុងបានបែរទៅទៅសល់2 4 6 7ផ្លែទៀតអស់ត្រឹមនេះឯងសាយអស់ផ្លែបើខ្ញុំកប់ជីស្រោចទឹកក៏ផ្លែទៀតផ្លែទៀតអូតែយើងទៅវត្តវិញងាយដែរបាទគាត់តែដកអីផ្សេងណាគាត់ឡានលើកទៅព្រឹងដាក់លើបាទតាមមកទី14រួយដើមបត់មកផ្លែហើយខឹងមួយម៉ោងមើលដីឡើងប៉ុណ្ណាហើយហ្នឹងបន្តិចប៉ុន្តែតឹងហ្មងវិញ50អូតឹង750ថាចុះបដ ாய் បដ ாய் 140បដ ாய் 160ដល់លបងអូ160លក់មករ៉ៃមកលានដុល្លារមានណាហ៊ានទិញ
មករាយមានមនុស្សតែមានមកទាំងអស់ហ្នឹងណាអត់ទេមើលហើយធំណាស់បាទមកលានដុល្លារមករាយក្នុងមករាយមិនមានក្នុងមកមិនមានក្នុងនេះទេមានក្នុងមកប្រឡងកូនចៃលេងណាគិតថាមានតែបងប្អូនបាទតើក៏ជិះម៉ូតូមកបាទឡើយខ្ញុំដើរមើលទេសភាពឲ្យបងប្អូនមើលតិចសិននេះដីគាត់ធំបងប្អូនតតឹង50ម៉ែត្របដោយ160បាទមិនធម្មតាទេដីគាត់នៅក្រោយវត្តហាត់ទឹកបងប្អូនជាងវីដេអូខ្ញុំចាប់តែត្រឹមនេះបងប្អូនជួបខ្ញុំបាននៅវីដេអូក្រោយជាបន្តទៀតបាទតើពីសភាម្ចាស់ចាំការយប់ហើយបាយបាយ